ôn ọt đã Tuesday đấy bóng ôn đã morning ọt men prao on á nhưng prao in the morning nè bàn tay là bây giờ bóng ôn đã cả bò đã ngày máu ọt ta Tuesday morning chứ nhưng prao on mình nè on Tuesday morning nó ọt prao bị in đi đây ok, so today bong bong payment area no bisa play butក្នុងថ្ងៃនេះខ្ញុំយក preposition in add on preposition នេះបងប្អូនអ្នកដែលរៀនភាសាអង់គ្លេសអីគឺបងប្អូនដឹងហើយថារបៀបក្នុងការប្រើប្រាស់នោះវាយ៉ាងម៉េចខ្លះអូខេបងប្អូនចូលមកខ្លឹមសារតើការប្រើប្រាស់ preposition in add on ក្នុងលក្ខខណ្ឌបែបណាបាទអូខេគឺ preposition មានវាមិនមែនមានត្រឹមតែ3ប៉ុណ្ណឹងទេណាបងប្អូនគឺមានច្រើនទៅទៀតក្នុងការប្រើប្រាស់ preposition ប៉ុន្តែជាគោលការណ៍ដែលជាគោលការណ៍គ្រឹះឬក៏ជាមូលដ្ឋានគ្រឹះគឺឃើញមាន add in on ហ្នឹងគឺជា preposition សំខាន់មួយណាអូខេបងប្អូនយកមកប្រើប្រាស់មួយគឺការប្រើប្រាស់ទី1គឺ add ហ្នឹងគេប្រើនៅក្នុង precise time ណា precise time ពាក្យថា precise time គេសំដៅទៅលើពេលវេលាដែលវាច្បាស់លាស់ណាពេលវេលាដែលវាត្រឹមត្រូវវាច្បាស់លាស់គេប្រើពាក្យ precise time ណាអញ្ចឹង add គឺប្រើក្នុង precise time បាទអូខេបងប្អូនមកមើលឧទាហរណ៍ថា I have a meeting at 9 am I have a meeting at 9 am អញ្ចឹង9 am នោះម៉ោង9ព្រឹកគឺ precise time ពេលវេលារបស់វាគឺច្បាស់លាស់អញ្ចឹងមានន័យថាម៉េចខ្ញុំមានកិច្ចប្រជុំមួយនៅម៉ោង9ព្រឹកណា I have a meeting at 9 am ខ្ញុំមានកិច្ចប្រជុំមួយនៅម៉ោង9ព្រឹកបាទ clear បន្តមកទៀត Jane went home at lunch time ណា Jane went home at lunch time មានន័យថា Jane ហ្នឹងគឺបានទៅផ្ទះនៅឯពេលញ៉ាំអាហារថ្ងៃត្រង់ lunch time ហ្នឹងគឺអាហារថ្ងៃត្រង់គឺបង្ហាញពី precise time ពេលវេលាដែលវាពិតប្រាកដច្បាស់លាស់ណាអញ្ចឹងគឺយើងប្រើ add នេះមួយទៀត The shop closes at midnight ណា The shop closes at midnight ណាមានន័យថាហាងហ្នឹងគឺគេបិទណាគេបិទនៅ midnight ពេលយប់ណាពាក្យកណ្ដាលយប់ឬអាត្រៀតអញ្ចឹង add ហ្នឹងគឺគេឲ្យឈ្មោះថា preposition ដែលប្រើក្នុង precise time អាពាក្យ lunch time ពាក្យ 9 am ពាក្យ midnight គេឲ្យឈ្មោះថា precise time ពេលវេលាដែលវាប្រកបវិជ្ជាពេលវេលាដែលច្បាស់លាស់បាទអញ្ចឹងចំណាំកំណត់ចំណាំថា add can be used in expression មានន័យថា add ហ្នឹងគឺអាចត្រូវបានប្រើប្រាស់ក្នុងការចង្អុលបង្ហាញឬក៏សង្កត់បញ្ជាក់ឧទាហរណ៍ថាម៉េចឧទាហរណ៍ថា the star shined at night អញ្ចឹង shine at night ហ្នឹង night ហ្នឹងគឺយើងដឹងហើយថាជា expression របស់វាគឺបង្ហាញពីការសង្កត់បញ្ជាក់ការបញ្ជាក់ពីពេលវេលាមួយអញ្ចឹង the stars shine at night មានន័យថាដួងតារាវងដួងតារាហ្នឹងគឺរះនៅពេលយប់ណា shine at night ឃើញគេប្រើពាក្យ at night ណាបងប្អូនបាទមួយទៀត I don't usually work at the weekend ណា I don't usually work at the weekend មានន័យថាជាធម្មតាចុងសប្តាហ៍ខ្ញុំអត់ធ្វើការទេអញ្ចឹង at the weekend ក៏ឲ្យឈ្មោះថា expression មានន័យថាបង្ហាញអំពីការចង្អុលបង្ហាញបញ្ជាក់ណាអូខេសង្កត់បញ្ជាក់អញ្ចឹង I don't usually work at the weekend ខ្ញុំអត់ជាធម្មតាខ្ញុំអត់ធ្វើការនៅចុងសប្តាហ៍ទេគេប្រើពាក្យ at ណាបងប្អូនបាទមួយទៀតបងប្អូនចូលមកចំណុចមួយទៀតគឺការប្រើប្រាស់ preposition in ណា in នេះយើងប្រែថាក្នុង add នៅឯដល់ពេល in នេះប្រែថាក្នុងណាអញ្ចឹងតម្រង់ក្នុងការប្រើប្រាស់ in នេះ in គេប្រើជាមួយនឹង month ខែយើងប្រែថាខែ year ឆ្នាំ century សតវត្ស long periods មានន័យថាអំឡុងពេលវែងឆ្ងាយគេប្រើពាក្យ long period អញ្ចឹងចំណាំថា in គេប្រើជាមួយ month អីខ្លះខែមករាកុម្ភៈមីនាមេសាអីចឹងណាឆ្នាំ1992ឆ្នាំ1995ឆ្នាំ2000ក្នុងឆ្នាំ2000 century សតវត្សទី21 long period ហ្នឹងគឺសំដៅទៅលើរយៈពេលដែលវាវែងឆ្ងាយអូខេអញ្ចឹងបងប្អូនមកមើលថាតើការប្រើប្រាស់ជាមួយ month year ហ្នឹងយ៉ាងម៉េចខ្លះបាទឧទាហរណ៍ថា in the summer we have a rainy season for 3 weeks ណា
in the summer មានន័យថាក្នុងរដូវក្តៅ summer in the summer ក្នុងរដូវក្តៅអានេះដោយសារឧទាហរណ៍នៅស្ថិតក្នុងកលៈទេសៈនៃប្រទេសគេណា in the summer ក្នុងរដូវ summer នឹងរដូវក្តៅ we have a rainy season for 3 weeks យើងនឹងគឺមានរដូវធ្លាក់ភ្លៀងនឹងចំនួន3សប្តាហ៍ណាអញ្ចឹង we have a rainy season for 3 weeks ណាអញ្ចឹង summer ហ្នឹងគឺខែស្ថិតក្នុងខែបងប្អូនខែ summer យើងដាក់ in January ក៏បាន in October in March in May អញ្ចឹងណាបងប្អូនបាទឧទាហរណ៍មួយទៀត the new semester will start in March ណា the new semester will start in March មានន័យថាឆមាសថ្មី semester ហ្នឹងឆមាសណាឆមាសថ្មីនឹងចាប់ផ្ដើមនៅក្នុងខែ March ខែមីនាឃើញ March summer គឺគេឲ្យឈ្មោះថា months បាទតោះណាយើងអាចបង្កើតទៅជាទម្រង់ year ថា I was born in 1995 អញ្ចឹងទៅអញ្ចឹង in 1995 គឺជាឆ្នាំហ្នឹងគេប្រើពាក្យ in ដែរណាបងប្អូនបាទមួយទៀត note គឺកំណត់ចំណាំថា in can be used in common expression មានន័យថា in នេះគឺ preposition in ហ្នឹងគឺអាចត្រូវបានប្រើប្រាស់ក្នុងការចង្អុលបង្ហាញការសង្កត់បញ្ជាក់ក្នុងន័យធម្មតាបាទឧទាហរណ៍ថា in the morning ឃើញគេប្រើពាក្យ in the morning ណា in the morning where did you go កាលពីព្រឹកមិញឯងទៅណាអញ្ចឹងទៅអូខេមួយទៀត in the afternoon ណា in the afternoon ណាពេលថ្ងៃត្រង់ណាគេប្រើពាក្យ in ណា in the morning in the afternoon ណាបាទអញ្ចឹង in the evening ណាពេលល្ងាចអញ្ចឹងគឺ in the morning in the afternoon in the evening គឺប្រើ preposition in ណាអញ្ចឹងពេលព្រឹកពេលថ្ងៃពេលល្ងាចបាទអូខេឥឡូវបងប្អូនមកមើលការប្រើប្រាស់ on ម្ដងពាក្យ on នេះគឺគេប្រើទំហំរបស់វា2បែបទី1 days ហើយទី2 dates ណា day ហ្នឹងគឺប្រើថ្ងៃឧបមាថា on Sunday on Monday on Wednesday on Tuesday on Friday អញ្ចឹងអា day ទាំងអស់នេះគឺគេប្រើ preposition on date ហ្នឹងគឺការបកឆែតឧបមាថាon 12 of November in 2022 មិន in ទេណាយើងប្រើពាក្យថា on 12 of November 2022 is the big ceremony ណាអញ្ចឹងគឺគេប្រើ on នៅថ្ងៃ on 7 on 12 of November គឺនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022គឺជាព្រឹត្តិការណ៍មួយដ៏ធំបំផុតអញ្ចឹងគេប្រើពាក្យ on គឺប្រើជាមួយ date ណាឥឡូវបងប្អូនមើលតថា the garbage truck comes on Wednesday ឃើញ Wednesday គឺជាថ្ងៃបងប្អូនបាទអញ្ចឹង the garbage truck មានន័យថាឡានដឹកសម្រាម garbage truck ឡានដឹកសម្រាមឡានដឹកធុងសម្រាមអីណា comes on Wednesday គឺមកនៅថ្ងៃ Wednesday ថ្ងៃពុធណាអញ្ចឹងបងប្អូនឃើញពាក្យ Wednesday គឺជា day ណាគឺជាថ្ងៃអញ្ចឹងកាលណាថ្ងៃគឺ preposition ច្បាស់ណាយើងប្រើ on ណាបន្តមកទៀតណា I was born on the 18th day of November in 1997 ណាឃើញបងប្អូនឃើញពាក្យ on ណា18 day គឺជា date ណាអញ្ចឹងមានន័យថាម៉េចខ្ញុំបដិសន្ធិឬខ្ញុំកើតនៅថ្ងៃទី18ណានៅថ្ងៃទី18ខែវិច្ឆិកា November ខែវិច្ឆិកាឆ្នាំ1997អញ្ចឹងបងប្អូនឃើញទេ18 day ថ្ងៃទី18គឺជាការបកឆែកមួយដែលគេបញ្ជាក់ដូច្នេះនៅក្នុងករណីដែលយើងប្រើពាក្យពណ៌ជាមួយនឹងការបកឆែកយើងត្រូវប្រើ article យើងត្រូវប្រើ preposition on ណាអូខេមួយទៀតដែលជាកំណត់ចំណាំសម្គាល់គឺ note on can be used in common expression មានន័យថា on ហ្នឹងគឺអាចត្រូវបានប្រើប្រាស់ក្នុង common expression នៅក្នុងការចង្អុលបង្ហាញគឺសង្កត់បញ្ជាក់ក្នុងន័យធម្មតាឧទាហរណ៍ថា on Tuesday morning ដល់ពេលបងប្អូនអត់ដាក់ Tuesday ទេបងប្អូនដាក់ morning អត់មានប្រើ on ណាយើងប្រើ in the morning ណាប៉ុន្តែនៅពេលដែលបងប្អូនដាក់ដាក់ថ្ងៃមកឧបមា Tuesday morning ចឹងយើងប្រើ on វិញណា on Tuesday morning ណាអត់ប្រើពាក្យ in ទេមួយទៀត on Sunday afternoon ណា on Sunday afternoon on Monday evening
cứ miền này thà prực ngày Tuesday ngày kia on Sunday afternoon cứ về ngày Tết on Monday evening là nghe ngày chẵn toàn đấy chẳng cả na cái pra ngày hay bắt đầu mà cái pra morning afternoon evening cái pra on nè bà sân chỉ ở đặt Tuesday Sunday nhiều lúc ở đặt ngày chỗ mà đặt morning như thế cứ in the morning nè clear ឬក៏ preposition ឲ្យបងប្អូនបានរៀនជាមួយខ្ញុំមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបងប្អូនសិក្សាជាមួយខ្ញុំបានជាប្រយោជន៍សម្រាប់អភិវឌ្ឍភាសាអង់គ្លេសរបស់បងប្អូនបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ